នៃការធ្វើធៀបការយើងធ្លាប់រៀនយើងដឹងខ្លះខ្លះហើយយើង scan ពុំ scan អីយើងដឹងហើយធៀបអីក៏យើងដឹងហើយឧបមាធៀប2វាមានតូចមានធំយើងក៏ប្រិចរួមវាទៅវាប្រិចរួមវាយើងគ្រាន់តែដោះ select control G ដើម្បីយើងអាចយកអក្សរ A មកកែឈ្មោះវាយឈ្មោះបានតែយើង control G ហើយមានន័យថាពួកនេះវាដោះចេញពីគ្នាអស់ហើយវាឈប់ជាប់គ្នាហើយយើងចង់ដាក់ឲ្យត្រូវធៀបយើងចុចអក្សរ P ដើម្បីរត់មកកដា control N បើវាអត់ទៅទេចុចសញ្ញាព្រួញនៅលើ keyboard នេះមួយ control N រួច P វិញចងវាដល់ចង់សេរីវាទៅណាទៅណីម្ដងទាំងអស់ត្រូវតែ select វាទាំងអស់ជាមកចង control G ចុចវា P មកកដាអានេះវាត្រូវពុំស្រាច់ដល់ប្រមាណយើងចង់បញ្ចូលធៀបមកផ្សេងទៀតប៉ុន្តែតូចយើងយកអាធៀបហ្នឹងដាក់កតាដូចគ្នាយើង save as ដើម្បី save ដាក់ឈ្មោះអាប្រភេទធាតុដែលយើងត្រូវការបញ្ចូលនោះមកវាយលេខកូដធៀបទៅយើង save as ដូរឈ្មោះហើយយកប្រភេទធាតុដែលយើង scan នេះមកដាក់ក្នុងពុំធៀបនេះដើម្បីសេរីឲ្យវាត្រូវពី control N ទៅក្រោមវាអត់ទៅចុចសញ្ញាព្រួញមួយទៅ control N វាអក្សរ P វិញយើងចុចលើអាអក្សរម៉ូតធៀបនេះប៉ុន្តែយើងចងហើយទេបានយើងចុចទៅទាញបានឬទៅយើងចុចស៊ីឲ្យជាប់ដើម្បីវាព្រមទៅ auto ទាំង4ជ្រុងណែបើយើងចុចស៊ីតែមួយចំហៀងមួយចំហៀងចេះវាទាញដែរបើទាញឆ្វេងស្ដាំបើយើងលើក្រោមយើងទាញចេះវាទាញដែរទាញលើក្រោមបើយើងប្រើស៊ីបើយើងប្រើស៊ីវាខូចត្រង់ទ្រាយហើយប្រហែលនេះវានៅកណ្ដាលហើយយើងពេល print យើងត្រូវដាក់វាមកគៀនស្មើនឹងធៀបពុំវិញយើងទាញវាបន្តិចមកចុចស៊ីដើម្បីឲ្យវារត់ស្មើនេះស្មើនឹងធៀបទៅហើយយើងដកអាធៀបនេះដើមនេះចេញ